សង្ឃោវិសុទ្ធោវរតាខណយោសន្តន្ទ្រិយោសាពមលាមបាយយោគុណេនេកេសមតិបន្តអនាសវោតាំបណមាមិសង្ឃំព្រះអរិយសង្ឃឯណាដ៏បរិសុទ្ធវិសេសជាតខណយបុគ្គលដ៏ប្រសើរមានអន្ទ្រីរងាប់ហើយមានមន្ទលគឺរាគាកិលេសទាំងពួងបានសាងបងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រាប់ដោយគុណទាំងឡាយដ៏ច្រើនជាព្រះសង្ឃមានអសវធម៌មានគឺថាជាព្រះខៃណាស្របខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរពយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបច្ចុប្បន្នាចយេសង្ឃាអហង្វន្ទាមេសាពតិព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលកន្លងទៅហើយក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃនឹងបានសម្រេចមគ្គនិងផលក្នុងកាលខាងមកក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលក្នុងកាលជាបច្ចុប្បន្ននេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយនោះគ្រប់កាលទាំងពួងសុបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោកប្រតិបានហើយដោយប្រពៃគឺប្រតិបានតាមគុណលងព្រះនបលោកន្តរធឧជុបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោកប្រតិបានដោយត្រង់គឺប្រតិបានជាមជ្ឈមបដិបទាញាយបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោកប្រតិបានដើម្បីត្រាស់ដឹងនៅព្រះនិព្វានជាស្ថានសែនបញ្ចតុងទាំងពួងសាម័យជាបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោកប្រតិបានដល់សំគួរដល់សាម័យជាកម្មគឺប្រតិបានគួរដល់សីលសមាធិបញ្ញាយតិទាំងចតារិបរិសយោគានៃព្រះសង្ឃឯណាបារាប់ជាគូនៃបរោះទាំងឡាយមាន4គូគឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមគ្គនិងសោតាបតិផលជាគូមួយសកតិគាមិមគ្គនិងសកតិគាមិផលជាគូមួយអនាគាមិមគ្គនិងអនាគាមិផលជាគូមួយអរហន្តមគ្គនិងអរហន្តផលជាគូមួយអន្តបរិសពកលាបារាប់រៀងជាបរោះបុគ្គលមាន8គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមគ្គមួយសោតាបតិផលមួយសកតិគាមិមគ្គមួយសកតិគាមិផលមួយអនាគាមិមគ្គមួយអនាគាមិផលមួយអរហន្តមគ្គមួយអរហន្តផលមួយអេសភគវតោសាវកសង្ឃោព្រះសង្ឃទាំងនោះជាសង្សាវកនៃព្រះដ៏មានព្រះភិអាហុណយោលោកគួរទទួលនៅចតបច្ច័យដែលបុ គ្គលអត់ទៅចំពោះអ្នកមានសិលហើយនាំមកអំពីចម្ងាយបងអង្គ ចូលមក បូជាបាហុណៃយោលោកគួរទទួលនៅអាគន្តកទានគឺទានដែលបុគ្គលតាតែង ដើម្បីញាត និងបាតដែលមកអំពីទៅផ្សេងផ្សេងហើយបងអនចូលមកបូជាតកណៃយោលោកគួរទទួល នៅទាន ដែលបុគ្គលជឿនៅកម្មនិងផលនៃកម្មហើយបូជាអញ្ចលិករណីយោលោកគួរដល់អញ្ ចលិកម្ម ដែលសាថ្វាលោកគបីធ្វើអនុត្តរងបញ្ញកតាំងលោកាសាលោកជាបញ្ញកគឺជាទី ដល់ ឡើងនៃពូជគឺបននៃសានថ្វាលោករកែដតីក្រៃលែងជាងគ្មានណដ្ឋិមេសរណងអញ្ញងវាថដតីជាទីពឹងទីរលើកនៃខ្ញុំព្រះករុណាមិនមានឡើយសង្ឃមេ សរណង វរាំងមានតែព្រះសង្ឃជាម្ចាស់ជាទីពឹងទីរលើកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេ នស័យ ចវាចេនហោតុមេជយមង្គលំសូមសិរីសួស្តីជយមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពាសច្ចនេះអតមង្គេនវន្ទេហੰសង្ខាញចតុវិធតមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះសង្ឃដ៏ប្រសើរមាន ពី ប្រការគឺសម្បត្តិសង្ឃនិងអរិយសង្ឃដោយអវយវៈដ៏ឧត្តមគឺត្បូងសង្ឃេយោខនិតោ ទោស តងឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះសង្ឃជាម្ចាស់សង្ឃខមតុតាំមមាងសូមព្រះសង្ឃជាម្ចាស់អត់នៅតោនោះដល់